យសម័យមើលអ្នកទាំងអស់គ្នាបើបានញ៉ាំបាយថ្ងៃជុំគ្នាជាមួយមិត្តភ័ក្តិជាមួយគ្រួសារអីអញ្ចឹងនៅកន្លែងដែលមានកញ្ចក់ស្អាតស្អាតអញ្ចឹងមានទឹកឡើងថ្លាឆ្វង់អញ្ចឹងអ្នកទាំងអស់គ្នាហត់ខ្វះកន្លែងថតព្រោះគេកន្លែងនេះហ៎ហើយទីតាំងចេញពីពេញទៅ15 10នាទីអ្នកទាំងអស់គ្នាទីតាំងល្អមែនតើហ្មងចង់មកញ៉ាំបាយថ្ងៃក៏បានក៏មានលក់កាហ្វេនៅខាងមុខហ្នឹងទេអ្នកទាំងអស់គ្នាចង់មកញ៉ាំកាហ្វេមួយកែវថតរូបលេងនៅកន្លែងគាត់ក៏បានដែរមានលក់ទឹកកកឈូសមានលក់អីទៀតណាញោមចង់រីខមិនកន្លែងធម្មជាតិអញ្ចេះដោយសារតើគៀបជុំបិណ្ឌណាបងប្អូនគ្នាដូចដឹងអញ្ចឹងយើងទៅវត្តទៅអីចេញមកតែងទៅហោបាយថ្ងៃញ៉ាំមួយគ្រួសារកន្លែងធម្មជាតិកន្លែង fresh fresh អីអញ្ចឹងណាទៅកន្លែងនេះគឺស័ក្តិសមជាមួយនឹងបរិយាកាសអញ្ចឹងហ្មងកន្លែងគាត់នេះមិនធំអីណាម៉ានទេណាបងប្អូនគ្នាប៉ុន្តែគាត់រៀបចំបានស្អាតខាងមុខគាត់មានតូបកាហ្វេអញ្ចឹងទៅដែលអាចបើកទ្វារ outdoor ចេញទៅថតរូបជាមួយនឹងដូចថាផេតគេដែលមានពណ៌ទឹកឡើងថ្លាហ្នឹងណាហើយគេធ្វើកញ្ចក់សងខាងអញ្ចឹងណាបងប្អូនគ្នាគេមានលក់កាហ្វេមានលក់ជាមួយនឹងកោឈូមានលក់ជាមួយនឹងម្ហូបអាហារដូចនៅសៀមរាបចឹងណាបងប្អូនរបៀបដូចមន់អាំងបើមិនទេពងទាថៃប្រមាប្រហុកអាំងជ្រុញអីចឹងណាបងប្អូននិយាយទៅលក្ខណៈដូចម្ហូបដែលយើងញ៉ាំបាយកញ្ចក់ហោដងនឹងឯងតែកាហ្វេកន្លែងគាត់ឆ្ងាញ់ណាបងប្អូនរបៀបដូចអាយឡាតេម៉ាត់ឆាឡាតេអីគឺមានទាំងអស់ហ្មងកន្លែងគាត់ស្អាតរៀបចំបានផ្លឹងល្អសវិសសំរុំណាបងប្អូនជុំការគ្នាមានខ្វះខាតអីបន្តិចបន្តួចចាស់នឹងអត់ចោលជាបញ្ហាឯប៉ុន្តែទេសភាពគេស្អាតល្អអីចឹងណាហើយគៀកពេញមែនតើខ្ញុំចូលចិត្តត្រង់ទីតាំងយើងចេញពីផ្ទះទៅវាឆ្ងាយខ្លាំងពេកណាបងប្អូនទីតាំងរបស់គាត់នឹងគឺនៅម្ដុំច្បារអំពៅនៅខាងផ្លូវរោងចក្រ Tiger ណាបងប្អូនគឺនៅគៀកអំពិញយើងមែនតើសម្រាប់អ្នកដែលគាត់ចង់ហៅ Google Map បន្ថែមអីអាច search Facebook page គាត់ទៅដាក់ប្រឹក្សាអញ្ចឹងណាបងប្អូននឹងឃើញបន្ថែមអញ្ចឹងណាអរគុណថ្ងៃនេះមានតែប៉ុណ្្នឹងឯងណាបងប្អូន